នាព្រឹកថ្ងៃទី26ខែធ្នូឆ្នាំ2019ដោយមានសំណុំពរពីលោកមេភូមិមេឃុំនិងបងប្អូនប្រជាពលរដ្ឋអាយ៉ដាមមធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងមន្ត្រីជំនាញធនធានទឹកនិងលោកអភិបាលរងស្រុកបាកានបានអញ្ជើញចូលពិនិត្យប្រព័ន្ធធារាសាស្ត្រដែលប្រជាកសិករបង្កបង្កើនផលស្រូវប្រាំងនិងបើកទ្វារទឹកជូនប្រជាពលរដ្ឋដែលជួបការលំបាករាំងស្ងួតស្ថិតនៅក្នុងឃុំអូតាប៉ោងនិងឃុំរំលេចស្រុកបាកានខេត្តពោធិ៍សាត់អាយ៉ាដាមមធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានមានប្រសាសន៍ថាយើងមានទំនប់ខ្នាតយក្ស2កន្លែងធំៗគឺទំនប់ទី3និងទំនប់ទី5ដែលអាចស្តុកទឹកបាន50លានម៉ែត្រគីបឥឡូវយើងបានទំនាក់ទឹកទំនប់1អស់ត្រឹមតែ 20% ប៉ុណ្ណោះដូច្នេះហើយយើងមិនអាចខ្វះទឹកប្រើប្រាស់ទៀតទេសូមបងប្អូនកុំមានការព្រួយបារម្ភអ្វីឡើយត្រូវចេះសាមគ្គីគ្នាស្រឡាញ់គ្នានិងយោគយល់អធ្យាស្រ័យគ្នាប៉ុន្តែពេលនេះសូមបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវតែស្ដាប់ការណែនាំរបស់លោកប្រធានមន្ទីរធនធានទឹកដើម្បីលោកបែងចែកទៅតាមប្រឡាយមេប្រឡាយរងនិងប្រឡាយក្អែបមួយចំនួនជូនដល់ប្រជាពលរដ្ឋយើងឲ្យមានទឹកប្រើប្រាស់គ្រប់គ្នាអាយ៉ាដាមអភិបាលខេត្តបានមានប្រសាសន៍ទៀតថាសូមឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវតែរក្សាស្ថានភាពបច្ចេកទេសនៅដដែលដោយមិនមានអ្នកណាបើកឬបិទទ្វារទឹកឡើយបើមានអ្នកណាបើកឬបិទទ្វារទឹកដោយមិនមានប័ណ្ណបញ្ជាពីលោកប្រធានមន្ទីរធនធានទឹកឬលោកមេភូមិទេត្រូវតែទទួលខុសត្រូវចំពោះលើបញ្ហានេះនៅឆ្នាំក្រោយអាយ៉ាដាមសំណុំពរដល់បងប្អូនប្រជាពលរដ្ឋក្នុងស្រុកបាកានទាំងមូលពេលបង្កបង្កើនផលស្រូវត្រូវជ្រើសរើសពូជឲ្យបានល្អជាពិសេសត្រូវស្ដាប់ការណែនាំរបស់គ្រូបង្គោលកសិកម្មបើសិនជាបងប្អូនប្រជាពលរដ្ឋយើងជ្រើសរើសពូជខុសទិន្នផលស្រូវដែលទទួលបាននោះក៏ចម្រុះគ្នាដែរពុំបានសិតល្អទេពេលណាគេទិញគេឲ្យតម្លៃទាបតែបើយើងជ្រើសរើសពូជស្រូវសិតល្អត្រូវតាមស្តង់ដារបច្ចេកទេសយើងនឹងទទួលបានតម្លៃខ្ពស់អាយ៉ាដាមបានមានប្រសាសន៍បន្តទៀតថាប្រព័ន្ធធារាសាស្ត្រយើងនេះពុំមានទេនៅទូទាំងប្រទេសដែលមានបណ្ដោយប្រវែង21គីឡូម៉ែត្រខ្នងលើមានប្រវែង30ម៉ែត្រនិងបាតក្រោមមានប្រវែង14ម៉ែត្រជ្រាំងសងខាងប្រឡាយនិងបាតក្រោមសុទ្ធតែចាក់បេតុងដែលអំណោយនេះបានមកពីសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានផ្ដល់ជូនទុកជាចំណងដៃអមតៈសម្រាប់ខេត្តពោធិ៍សាត់យើងជាចុងក្រោយអាយ៉ាដាមសូមឲ្យប្រជាកសិករត្រូវប្រឹងប្រែងឲ្យអស់ពីលទ្ធភាពដើម្បីបង្កបង្កើនផលសម្រាប់លើកកម្ពស់ជីវភាពគ្រួសារនេះហើយក៏ជាតម្រូវការរបស់សម្ដេចដែលលោកចង់បានបានលោកបានជួយមកផ្ដល់ដើម្បីបើកទឹកគ្រប់បលាយរងបលាយតូចបលាយជើងឯកផលដើម្បីបានត្រូវទឹកជូនជាប្រត់នៅក្នុងក្រុមប្រកាសដែលបានជួយសង្គ្រោះបានតាន់ពេលវេលាក្នុងឱកាសនេះខ្ញុំសូមថ្លែងអរគុណដល់ក្រុមពិភពអាដាមហើយក៏សូមជួយពរដល់សូមមានសុខភាពល្អដើម្បីនឹងរកខែប្រសាទប្រកាន់តារីចំណានបន្តទៅទៀតនៅក្នុងតំបន់នេះកាលពីដើមឡើយអត់ទាន់មានប្រព័ន្ធព្រះសាសអីខ្វាត់ខ្វែងចឹងទេបាទអញ្ចឹងដោយសារការខ្នះខ្នែងរបស់រាជរដ្ឋាភិបាលជាពិសេសមានសម្ដេចព្រះមហាសេនាបតីតេជោហ៊ុនសែនជាប្រមុខរដ្ឋាភិបាលដ៏ឆ្នើមបាទលោកបាទតែងតែបារម្ភខ្វល់ខ្វាយពីសុខទុក្ខរបស់ប្រជាពលរដ្ឋលោកបានផ្ដល់បាទប្រព័ន្ធរាជសាសបាទដ៏ខ្វាត់ខ្វែងនេះបាទច្រើនលោកបាទប្រឡាក់សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់សម្ដេចបាទដែលបានដឹកនាំបាទប្រទេសឲ្យបានជឿនលឿនអភិវឌ្ឍបាទបានផ្ដល់ប្រព័ន្ធរាជសាសខ្វាត់ខ្វែងនេះដល់ពួកខ្ញុំជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់ទាំងមូលជំរាបសួរខ្ញុំឈ្មោះនុនថៃខ្ញុំនៅភូមិឆ្កាអូ
ដែលបានឥឡូវបានឯកឧត្តមគាត់មកពិនិត្យជាក់ស្ដែងសម្រាប់អ្នកស្រែរបស់យើងនេះជួបភាពរឿងស្ងួតអញ្ចឹងសូមខ្ញុំជាប្រជាពលរដ្ឋម្នាក់សូមអរគុណដល់សម្ដេចដែលហើយនឹងឯកឧត្តមម៉ៅទនិនជាអភិបាលខេត្តនៃខេត្តពោធិ៍សាត់បានមកជួយដោះស្រាយទឹកដល់ប្រជាពលរដ្ឋនៅភូមិរបស់ខ្ញុំនេះខ្ញុំត្រេកអរណាស់ខ្ញុំអរគុណដល់សម្ដេចតេជោដែលបានជួយរំលែកទុកដល់ប្រជាពលរដ្ឋដែលកំពុងជួបផលបាកធ្ងន់ធ្ងរបាទបាទជាពិសេសគឺសូមថ្លែងអំណរគុណឯកឧត្តមមកទៅនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ដែលលោកបានចុះមកពិនិត្យមើលទឹកដើម្បីដោះស្រាយជូនប្រជាពលរដ្ឋឥឡូវនេះគឺទឹកនេះឃើញថានៅក្នុងភូមិនេះមានភូមិថ្មីភូមិកោះស្ទាយភូមិភ្នៅបាទភូមិសន្តោសភូមិផ្សារគឺអាចបានទទួលទឹកបានមួយចំនួនថាបាទនាំចំនួនសំរុំប៉ុន្តែក្នុងខាងភូមិខាងក្រោមទេដែលនៅខ្វះទិញទួចបើនៅបែកខាងលើនេះគឺប្រជាពលរដ្ឋទឹកអាចបានគ្រប់គ្រាន់ហើយអញ្ចឹងគឺថាថ្ងៃមកគុណណាស់អរណាស់ដែលឯកឧត្តមបានចុះមកដើម្បីជួយដោះស្រាយណាជួយពន្យល់ប្រាប់ដល់ប្រជាពលរដ្ឋកុំឲ្យបូមកឡងផ្លូវវិភពផ្លូវគាត់ឯនេះគឺថាជាសេចក្តីបញ្ជាក់ដល់ប្រជាពលរដ្ឋទាំងអស់ឲ្យគាត់អនុវត្តឲ្យគាត់ធ្វើតាមកុំឲ្យវិភពផ្លូវថាថ្ងៃទឹកនេះគឺឥឡូវនេះគេទៅជួយធ្លាក់ទៅខាងអូតប៉ោងបាទកុំគួរអានេះបឹងកសែងបាទដល់ទឹកវាធ្លាក់ទៅហើយធ្លាក់ទៅបណ្ដាបណ្ដាហើយបាទនេះគឺខ្ញុំសូមជម្រាបអានឹងចុះហើយជាពិសេសក៏សូមថ្លែងអំណរគុណដល់សម្ដេចអគ្គមហាសេនាបតីតេជោនិងសម្ដេចប្រតិភពបណ្ឌិតហ៊ុនរីហ៊ុនសែនដែលលោកបានផ្ដល់អំណោយជាប្រឡាយមេមួយចេញពីស្ទឹងពោធិ៍សាត់បានមកជួយមកដល់ភូមិរបស់យើងខ្ញុំដែលធ្វើឲ្យទឹកបានស្រោចស្រពដល់ដីស្រែរបស់ប្រជាពលរដ្ឋបានល្អបានប្រជាពលរដ្ឋមានការត្រេកអររីករាយសប្បាយចិត្តយ៉ាងខ្លាំងពីដោយសារអំណោយរបស់សម្ដេចបានផ្ដល់ប្រឡាយឲ្យបាទដូច្នេះប្រជាពលរដ្ឋក៏ត្រេកអរណាស់សប្បាយចិត្តណាស់ដោយបានអំណោយរបស់សម្ដេចផ្ដល់ឲ្យប្រឡាយនេះ